The Voice Kids Cambodia វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រោះជាការបកស្រាយបទចម្រៀងពីកុមារីខុយមៃហៀងត្រូវសម្របខ្លួនជ្រៀងចម្រៀងមួយបទអាចជារសជាតិថ្មីមួយបែបទៀតដែលនាងត្រូវប្រឈមមុខអ្នកដែលទទួលបានសម្លេងសារគាំទ្រច្រើនជាងគេខុយមៃហៀងអបអរសាទរមៃហៀងចាបងចាអបអរសាទរមៃហៀងបានជាប់មកវគ្គនឹងណាហើយសប្បាយចិត្តអត់ខ្ញុំសប្បាយចិត្តខ្លាំងមែនទែនដែលខ្ញុំបានឈានចូលមកដល់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់នេះចឹងហើយចាំមកអស់សប្បាយចិត្តទេចាគាត់សប្បាយចិត្តខ្លាំងដែរចឹងហ៎អូរំភើបខ្លាំងមែនទែនហើយបងក៏សប្បាយចិត្តដែរដែលបានមៃហៀងបានជាប់មកចូលដល់វគ្គនឹងណាអូខេនេះបទចម្រៀងរបស់មៃហៀងចាបងថ្មីបងរើសបទចម្រៀងនឹងឲ្យក៏សង្ឃឹមថាមៃហៀងស្រឡាញ់ដែរចាតាមៃហៀងស្រឡាញ់គឺហាត់ឆាប់ចេះចាបងណាមៃហៀងកំពុងហាត់សមត្រៀមខ្លួនយ៉ាងរីករាយព្រោះម្ដងនេះជាឱកាសដើម្បីធ្វើឲ្យទស្សនិកជនមើលឃើញកាន់តែច្បាស់ពីសមត្ថភាពយ៉ាងពិតប្រាកដរបស់នាងអូខេមៃហៀងសមហើយណាចាដឹងចំណុចខ្វះខាតយ៉ាងអីហ៎ដឹងចំណុចខ្សោយយ៉ាងអីហ៎ចាដឹងខ្លះដែរតែមួយចំនួនក៏ខ្ញុំអត់ដឹងតែខ្ញុំដឹងថាចំណុចខ្សោយខ្ញុំគឺខាងសលេងញ័រសលេងញ័រណាចាមូលហេតុអីបានសលេងញ័រដោយសារតែខ្ញុំភ័យពេកឬមួយក៏កម្លាំងអស់ពេកអីក៏មិនដឹងដែរបងចឹងអូខេចាដឹងតែខ្លួនឯងស្ទើស្ទើដែរថើចាបងចៃបើនិយាយពីការសមមិញហ្នឹងគឺបងមិនទាន់ពេញចិត្ត 100% ទេចាប៉ុន្តែមិនបញ្ហាទេព្រោះអីបងអាចវាស់ដឹងថាសម្លេងរបស់បងអូនអាចជាបាត់នឹងទៅបានល្អហើយបងដឹងថាមៃហៀងនឹងធ្វើបានពីមួយជំហានទៅមួយជំហានមៃហៀងមិនដែលរុញរាឡើយនាងមានសមត្ថភាពគ្រប់គ្រាន់តែនាងត្រូវហាត់សមឲ្យបានច្រើនពង្រឹងសមត្ថភាពរបស់នាងសម្លេងរបស់នាងឲ្យបានកាន់តែប្រសើរឡើងអារម្មណ៍មិនដែររៀងមានទំនុកចិត្តខ្លួនឯងតិចអត់រៀងច្បាស់ប្រកបតិចអត់ចាបងខ្ញុំពិតជាមានទំនុកចិត្តច្រើនមែនទែនប៉ុន្តែក៏មិនប្រកបថា 100% ដែរហើយបន្តិចទៀតមៃហៀងឡើងច្រៀងហ្នឹងណាបងជឿថាមៃហៀងនឹងធ្វើបានល្អជាងនឹងទៀតណាចាបងដូច្នេះសូមទស្សនាការបញ្ចេញសមត្ថភាពច្រៀងរបស់កុមារីហ៊ុយមៃហៀង The Voice Kids Cambodia វគ្គ Live Show វគ្គពាក់កណ្ដាលផ្ដាច់ព្រោះជឿទេសងសាខ្ញុំចិនរៀបកាហើយតើជឿទេក្រោយខ្នងខ្ញុំគេញ៉ែអ្នកផ្សេងគេថានទាំងសន្យានឹងគ្នារៀបកាមែនទេគ្មានអ្នកផ្សេងអាចជាកូនក្រមុំគេឡើយស្រឡាញ់ខ្ញុំមិនដែលសុំខ្ញុំរៀបកាទេលួតមានគេក៏សន្យាI'm in a day.
ៀបការមិនអីទេតែមាសមែននៅជាមួយអូនរាល់ថ្ងៃសបាទអរគុណបាទសូមស្រោតទៅណាម្ដងទៀតជូនដល់កុមារីខុយមីងអូគេមិនដែរមីងអារម្មណ៍មិនដែរក្មួយបងសប្បាយចិត្តច្រើនអូយហើយរោគមកសុំអវលតិចមើលអូយថ្ងៃនេះដូចកូនកំមុំស្អាតទេបងប្អូនអូខេអរគុណឥឡូវនេះសូមផ្ដល់ច្បល់ពីខូចវិញម្ដងសូមជញ្ខូចសវណ្ណអរគុណមីងឈុតដែលយើងស្លៀកពាក់ហ្នឹងក៏ស័ក្តិសមនឹងបទចម្រៀងរបស់យើងដែលយើងជឿអំបាញ់មិញប៉ុន្តែតាមរយៈដែលពូស្ដាប់ទៅហាក់ដូចជាបទនេះហាក់ដូចជាយើងច្រៀងទៅហាក់បាត់ដូចបាត់មនោសញ្ចេតនាបន្តិចព្រោះហេតុអីព្រោះពូស្ដាប់ពីមុនមកមកហៀងឈឺព្រោះមែនតើប៉ុន្តែដល់វគ្គនេះយើងមានចង្វាក់មួយប្លែកហើយពូមើលឃ្លីបមិញដូចជាអត់សូវស្រួលខ្លួនហើយច្រៀងទៅហាក់ដូចជាអត់សូវដល់ណាប៉ុន្តែយើងកម្លាំងរបស់យើងច្រៀងនឹងគឺសម្លេងគឺបានគេថាវាឆ្វាចល្អវាដូចមានភាពស្រួយដែលយើងមានពីធម្មជាតិមកល្អហើយប៉ុន្តែដោយឡែកបទនេះមកហៀងច្រៀងទៅដូចជាយើងដូចខ្វះមនោសញ្ចេតនាបន្តិចតួចដល់ចឹងធ្វើឲ្យអារម្មណ៍ហ្នឹងដូចជាមានបញ្ហាបន្តិចអញ្ចឹងណាប៉ុន្តែមហៀងធ្វើបានល្អច្រើនហើយអត់អីទេថ្ងៃនេះណាអរគុណជូនពរឲ្យមហៀងទទួលសារពីទស្សនិកជនឲ្យបានច្រើននៅក្នុងជីវិតនេះបាទសូមអរគុណបាទបន្តសូមអញ្ជើញខូចកញ្ញាអរគុណចាមហៀងថ្ងៃនេះរៀបចំខ្លួនស្អាតប្លែកចាប្លែកពីវគ្គមុនពីព្រោះថាយើងត្រូវតម្រូវតែងខ្លួនឲ្យដូចនឹងបទចម្រៀងដែលយើងត្រូវបកស្រាយណាចាដោយឡែកនៅក្នុងថ្ងៃនេះឃើញថាមីហៀងដូចជាមិនទាន់មានជំនឿចិត្តច្រើននៅក្នុងបទចម្រៀងហ្នឹងប៉ុន្តែយើងមានការប្រើប្រាស់សម្លេងល្អការប្រើប្រាស់សម្លេងបច្ចេកទេសច្រៀងខាងក្រោមរបស់មីហៀងល្អមែនតើពីព្រោះបទចម្រៀងដែលយើងត្រូវច្រៀងតុងទៀបច្រើនអញ្ចឹងកម្រមានកុមារីណាអាចច្រៀងដល់ក្រោមហ្នឹងបានល្អតែមីហៀងធ្វើបានល្អចាគ្រាន់តែថានៅពេលដែលយើងស្រែកឡើងលើទៅដូចថាយើងដូចរៀងដូចថាអត់សូវដូចខ្សោះកម្លាំងដូចបងបានលើកឡើងមិញហ្នឹងណាប៉ុន្តែភាពល្អប្រសើរច្រើននៅក្នុងបទចម្រៀងមួយបទនេះទាំងវាថាកាយវិការទាំងការដើរនៅលើឆាកទាំងទឹកមុខរបស់ខ្លួនឯងគឺថាទឹកមុខចូលជាមួយនឹងបទចម្រៀងនេះបានល្អចាតែយ៉ាងណាបងនៅតែជូនពរព្រោះសម្លេងមីហៀងល្អបងជូនពរឲ្យមីហៀងទទួលបាននៅសម្លេងសារគ្រប់គ្រងពីទស្សនិកជនដើម្បីបន្តទៅវគ្គផ្ដាច់ព្រាត់ជាបន្តទៀតឲ្យបានច្រើនណាអរគុណបាទសូមអរគុណអ្នកខូចកញ្ញាឥឡូវនេះចូលដល់គ្រូបង្វឹកផ្ទាល់វិញម្ដងខូនីសាមានយោបល់យ៉ាងណាដែរមីហៀងចានៅពេលដែលបងអូនសំសំឡេងរបស់បងអូនតិចនិចនៃការច្រៀងឥឡូវហ្នឹងគឺល្អជាងប៉ុន្តែកម្លាំងសំឡេងគឺពេលសំល្អជាងអញ្ចឹងវាបានដូចថាបាត់មួយយ៉ាងម្នាក់តិចនិចនៃការច្រៀងនៅពេលសំអត់ទាន់ល្អដូចពេលឥឡូវទេដូចជាការប្រើប្រាស់នៅសំឡេងខាងក្រោមគឺអត់ទាន់ចុះដល់ហើយអត់ទាន់ទប់លំនឹងបានចា
ប៉ុន្តែនៅពេលស្រែកឡើងមៃហៀងស្រែកបានល្អណានៅពេលដែលសំប៉ុន្តែនៅចូលដល់វគ្គនេះវិញនៅខណៈពេលនេះវិញការប្រើប្រាស់សម្លេងក្រោមល្អប៉ុន្តែការស្រែកឡើងរៀងបាត់កម្លាំងបន្តិចនៅពេលសំល្អមែនតើនៅពេលស្រែកឡើងអត់មានភ្លាត់ទេឥឡូវមៃហៀងរៀងភ្លាត់បន្តិចហាក់ដូចជាបាត់ទំនុកចិត្តប្រហែលជាភ័យឬមួយក៏ប្រហែលជាបញ្ហាសុខភាពបងអូនឬមួយក៏មិនដឹងតែបងជឿជាក់លើការសមរបស់បងអូនគឺកម្លាំងសម្លេងបងអូនគឺខ្លាំងមែនតើច្រៀងបាត់នេះបានយ៉ាងល្អបានយ៉ាងធូរបានយ៉ាងងាយស្រួលអត់មានអីពិបាកទេណាប៉ុន្តែចំណុចបន្តិចបន្តួចតែប៉ុណ្ណោះណាយ៉ាងណាក៏ដោយកងមៃហ៊ានខិតខំប្រឹងប្រែងធ្វើឲ្យបានល្អនៅក្នុងយុគនេះដែរបានប៉ុណ្ណឹងគឺបងគិតថាការខំប្រឹងរបស់បងអូនគឺមានតម្លៃមែនតើសម្រាប់បងអរគុណសម្រាប់ការខិតខំប្រឹងប្រែងមួយនេះហើយយប់នេះបងសូមជូនពរឲ្យបងអូនទទួលបានជោគជ័យនៅក្នុងរាត្រីនេះដោយទទួលការផ្ញើសារគាំទ្រឲ្យបានច្រើនលើមៃហៀងណាអរគុណសូមអរគុណដល់ខុនឌីសាព្រមទាំងខូចទាំងអស់ដែលបានផ្ដល់នូវយោបល់ជូនដល់កុមារីខុយមៃហៀងហើយសូមជម្រាបជូនថាកុមារីមៃហៀងគឺមានលេខកូដសម្គាល់លេខ5ដូច្នេះសូមរងចាំផ្ញើសារគាំទ្របើសិនជាពេញចិត្តនៅសមត្ថភាពរបស់កុមារីអរគុណពូជូនពរណាក្មួយណាទទួលបានជោគជ័យបាទអរគុណប្រដស្សូមតដែរម្ដងទៀតជូនដល់កុមារីខុយមៃហៀងបុយគីសកម្ពុជាវគ្គឡាយសូវគ្គពាក់កណ្ដាលផ្ដាច់ព្រោះ